Hey សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទចនសីអញ្ចឹងទីបំផុតយើងបានឃើញទូរស័ព្ទឆ្លាតដែលប្រើ gimbal ចំនួនទី2ថ្មីរបស់ Vivo ហើយសម្រាប់ model ដែលបង្ហាញខ្លួននៅលើទីផ្សារស្រុកយើងគឺ Vivo X60 Pro ខ្ញុំមានឱកាសបានកាន់តែវាចិត្ត1ខែដែរចំណែករឿងដំបូងដែលខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាមុនគេគឺថា X60 Pro ទទួលបានការ update លើផ្នែកធំច្រើនបើប្រៀបជាមួយនឹង X50 Pro ដែលចេញនៅឆ្នាំមុនហើយវាគឺជារឿងល្អបំផុតហើយសម្រាប់អ្នកគាំទ្រយីហោនេះយើងនិយាយពីអេក្រង់រចនាបថទាំងកម្លាំងម៉ាស៊ីនខ្លាំងនិងជាពិសេសគឺកាមេរ៉ារបស់វាតែម្ដងអូខេអញ្ចឹងនៅក្នុងប្រអប់យើងទទួលបានទូរស័ព្ទមួយគ្រឿងមកចូលចាក់ SIM កាស 3.5 mm ខ្សែតទៅក្បាល 3.5 mm ឆ្នាំងសាក 33 W ខ្សែ USB-C និង case ជាប់គ្រឿងមួយទៀតផងដែរពិតជាច្រើនមែនតើ A60 Pro ដែលខ្ញុំទទួលបានគឺពណ៌ខៀវគេហៅថា shimmer blue ក្នុងកញ្ចក់ AG glass វាដេញពណ៌បែបទឹកសមុទ្រលាយបែបអន្តនូចម្រុះពេលដែលយើងរេទៅមកវាក៏មានពណ៌ខ្មៅ midnight black មួយទៀតដែរគ្រាន់តែភ្នែកខ្ញុំរៀងចូលចិត្តសម្លឹងពណ៌នេះជាងសាច់វារៀងខាប់បែបគ្រើមបន្តិចដូចនេះវាមិនងាយឆក់ស្នាមរេមដែរនោះទេ Vivo ក៏ធ្វើការទម្លាក់ទម្ងន់ A60 Pro ឲ្យស្រកជាងមុនមកត្រឹម 179 ក្រាមជាមួយកម្រាស់ 7.6 មីលីម៉ែត្រប៉ុណ្ណោះដោយនេះវាធ្វើឲ្យទូរស័ព្ទនេះមិនត្រឹមតែស្ដើងខ្លាំងទេហើយថែមទាំងស្រាលខ្លាំងដែរវាពិតជាងាយស្រួលក្តោបកាន់និងមិនមានអារម្មណ៍ថារយដៃនៅពេលដែលកាន់យូរឬលេងហ្គេមយូរឡើយណាមួយដែលសារ Game Bezel អេក្រង់នេះវាខ្លីខ្លាំងស្រាប់ផងឡែនទម្លុះអេក្រង់ក៏មានទំហំតូចអមដោយកញ្ចក់ G6 កោងនៅសងខាងទាលទៅក្រោយបន្តិចទៀតវាធ្វើឲ្យយើងកាន់មើលពីមុខចំអេក្រង់ឃើញអណ្ដែតតែម្ដងអាចនិយាយបានថានេះជាទូរស័ព្ទដែលកាន់ទៅ Premium និងស្អាតគ្រាន់បើមួយរបស់ Vivo ហើយខ្ញុំពេញចិត្តទៅលើការឆាបហ្គេមលើក្រោមរាបស្មើលើសូម100មីញោមរបស់វានេះខ្ញុំក៏ពេញចិត្តការដាក់ប៊ូតុងសំឡេងនិងប៊ូតុងចាក់សោនៅចំកន្លែងសម្រាប់ម្រាមដៃងាយចុចបញ្ជាបានស្រួលដែរតែគ្រប់យ៉ាងវាតែងតែមានតែហើយនោះគឺ A60 Pro មិនមានអាក្រោះការពារទឹកបំពាក់មកនោះទេហើយ speaker ធំវាមានតែមួយគ្រាប់ប៉ុណ្ណោះនៅជ្រុងខាងក្រោមនេះវាមិនលាន់អន់ទេជាក់ស្ដែងវាធាក់បានធ្ងន់និងស្រែកបានលឺពីរោះគួរសមតែបើវាមានមួយគ្រាប់នៅខាងលើបែប stereo មួយទៀតខ្ញុំជឿថាត្រចៀករបស់ខ្ញុំនឹងអរគុណមិនខានដោយសារអេក្រង់ AMOLED 6.56 អ៊ីនថ្មីលើនេះវាផ្ដល់បទពិសោធន៍ល្អមែនទែនវាមិនត្រឹមតែអាចទ្រទ្រង់ HDR10+ ទេវាថែមទាំងឡើង refresh rate ដល់ល្បឿន 120Hz ជាមួយ touch sample rate ដល់ 240Hz ផងដែរអញ្ចឹងការប៉ះបញ្ជានិងសម្លឹងលើនេះគឺលឿនរអិលល្អមែនទែនយ៉ាងណា resolution វានៅតែ Full HD+ ជាមួយ density 398 pixel ក្នុង1 inch ដដែលយើងប្រកាសជាចង់បានខ្ពស់ជាងនេះតែ LTM display នេះវាស្ថិតនៅស្តង់ដារខ្ពស់មួយវាផ្ដល់ពណ៌ខាប់ដិតស្រស់និងជះពន្លឺបានភ្លឺនៅពេលថ្ងៃរួចថយមកទីបំផុតមិនឲ្យយើងឈឺភ្នែកនៅពេលយប់ផងដែរសូមបញ្ជាក់ថារុនដល់កាស 3.5 មីលីម៉ែត្រគឺមិនមាននោះទេហើយវាអាចប្រើ SIM បានពីរតែមិនអាចថែម SD card បានដូចគ្នាតែកម្រាស់ស្ដើងបែបនេះវានៅតែអាចផ្ទុកថ្មដល់ 4200 មីលីអាំពែទៅរួចបានហើយរយៈពេលនៃការតេស្តបែបកំសាន្តផងនិងការងារផងរបស់ខ្ញុំវាស៊ូបានល្អវាអាចរស់ហ៊ានដល់ថ្ងៃទី2បានយ៉ាងស្រួលខ្ញុំប្រើលើអេក្រង់ 120Hz ជាមួយពន្លឺ 70% វាអូសបានដល់6ម៉ោងជាងលើអេក្រង់ជាប់សល់ទឹកថែម 10% តម្រាំសាកថ្មវិញផងដែរចំណែកការសាកថ្ម A60 Pro មិនអាចសាកបែប wireless ដោយមិនប្រើខ្សែបាននោះទេវាស្ទើរបន្តិចលើចំណុចនេះតែហេងវាមានមុខងារសាកថ្មលឿន flash charge ដែលមានបន្ថែមជាមួយឆ្នាំងសាក 33W នេះមកស្រាប់អញ្ចឹងវាអាចបញ្ចូលទឹកពី 0 ដល់ 100% ចំណាយពេលត្រឹម1ម៉ោងប៉ុណ្ណោះគិតទៅ1ម៉ោង2នាទីបើយោងតាមចំនួនលេខនៃការតេស្តជាក់ស្ដែងរបស់ខ្ញុំអូខេមក lens selfie ខាងមុខមានទំហំ32 megapixel ដូច X50 Pro ដែរអញ្ចឹងយើងអត់មានអីដែលត្រូវភ្ញាក់ផ្អើលនោះទេវានៅតែផលិតរូបភាពបានមកច្បាស់និងផ្ដល់ប្លង់ portrait បានផលដាច់ជាពិសេសគឺមុខងារ beauty ជំនួយសម្រស់វានៅតែធ្វើការបានឥតខ្ចោះដដែលចំណែកវីដេអូនៅតែមិនទាន់លោតដល់ 4K នៅឡើយទេគេចាក់ការថតនៅត្រឹម Full HD 30 frame ដដែលបើសិនជាយើងនិយាយពីកម្លាំងម៉ាស៊ីន A60 Pro គឺជា3សាច់បើប្រៀបជាមួយ A50 Pro គឺវាខុសគ្នាសឹងតែ2ដងព្រោះ chip Snapdragon 870ចំនួនថ្មីលើនេះវាពិតជាខ្លាំងអាចអូសរបស់ធ្ងន់ប៉ុន្មានក៏ទៅរួចដែរយើងនិយាយពីល្បឿនគណនាលឿន game អូស port graphic កប់បានរលូននិងកម្មវិធីបោកកជាន់គ្នាឆ្លាស់ទៅមកបានយ៉ាងរអិលទាំងកម្ដៅក៏រក្សាមិនឲ្យឡើងក្ដៅលើដែរបើទោះជាយើងកាន់លេង1ម៉ោងជាប់ក៏ដោយបូកជាមួយ refresh rate 120Hz ទៀតការបញ្ជាលើនេះគឺហោះតែម្ដងបើទោះជាវាមិនលើ chip SD 888ក្តីតែវាក៏មិនទាបជាងច្រើនដែរខ្ញុំជឿថាយើងប្រកាសជាមិនចាប់អារម្មណ៍ខ្លាំងនោះទេដោយសារ GPU Adreno 650 RAM 12GB ទំហំផ្ទុកលឿន 256GB UFS 3.1 ល្មមអាចជួយអូសបន្ទុក N22 បានដល់ទៅ 660,000 ជាងនិយាយឲ្យងាយយល់ SD 870វាជា chip 7 nanometer ដែលដំឡើង version ពី SD 865ល្បឿនវាលោតដល់ 3.2 GHz ហើយខ្ញុំជឿថាអ្នកប្រើជាច្រើនប្រកាស
ជាមិនខកចិត្តជាមួយវានោះទេយើងក៏អាចរាប់វាចូលជា smartphone game បានដូចគ្នាដោយសារ Android 11 នៅក្នុងស្បែក Phantom OS 11.1 ថ្មីក្នុងនេះក៏មានមុខងារ Game Assistant ដែលជួយរុញលើលបឿននិងទប់ដំណឹងរំខានមកដែរយើងនៅមិនទាន់ដឹងថាពេលណា Vivo អាចនឹងនាំ Origin OS មកដាក់ឲ្យប្រើនៅលើទូរស័ព្ទរបស់ខ្លួនទាំងអស់ក្រៅពីទីផ្សារចិននោះទេតែស្របពេលហ្នឹងខ្ញុំក៏មិនរំពឹងខ្លាំងដែរព្រោះជាក់ស្ដែង icon និង UI នៅលើ Phantom OS ចំនួនថ្មីនេះវារៀបចំមកបានកាន់តែល្អស្រាប់ហើយនិងមិនមានកម្មវិធីលួចដំឡើងក្រៅធ្វើឲ្យតាមចិត្តនោះទេយើងមានអារម្មណ៍ថាវាក្បែរ stock Google ច្រើនវាលឿនវាស្រួលបញ្ជាទាំងការអានសម្គាល់ស្នាមម្រាមដៃពេល scan លើអេក្រង់វាដោះសារចូលបានរហ័សតែម្ដងជាពិសេសវាផ្ដល់ឲ្យយើងអាចគ្រប់គ្រងបានលើ Dynamic Effect បានយ៉ាងសម្បូរបែបទាំងចលនាដោះអេក្រង់ដោត USB សាកថ្ម scan ម្រាមដៃនិងបិទបើកទូរស័ព្ទជាដើមវាលើនិយាយពីលើយើងត្រូវនិយាយពីកាមេរ៉ាខាងក្រោយនេះព្រោះ Vivo ដើរមួយជំហានទៀតទៅចាប់ដៃជាមួយ Zeiss ដើម្បីនាំយកមុខងារមួយចំនួនរបស់ក្រុមហ៊ុនអាល្លឺម៉ង់ដែលមានភាពល្បីល្បាញលើការផលិត lens រាប់ឆ្នាំមកហើយពីមុន Nokia តែពីមុនវាជារឿងពីមុនឥឡូវគឺ Money Talk អញ្ចឹងវាជារឿងល្អសម្រាប់ Vivo វានឹងរុញទាំង marketing និងរុញទាំងបទពិសោធន៍នៃការផលិតកាមេរ៉ារបស់ខ្លួននៅថ្ងៃអនាគតសរុបមកវានឹងបង្កើនគុណភាពរូបភាពនិងបន្ថែមវិជាសាស្ត្រនៃការលាយពណ៌ឲ្យទៅជារសជាតិ vibe Zeiss ផងដែរជាក់ស្ដែងនៅលើ portrait mode យើងក៏ឃើញមាន style Biota របស់ Zeiss ភ្ជាប់មកស្រាប់វានឹងចែកផ្ទៃខាងក្រោយឡើងព្រាលបែកស្អាតមែនទែនវាមើលទៅបែបធម្មជាតិច្រើនចំណែកការសម្គាល់ game ក៏ធ្វើបានប្រសើរទៀតផងវាថតចេញពី sensor portrait ថ្មី 13 megapixel lens 50mm នេះក៏អាច zoom optical 2 ដងបានច្បាស់ side detail វារក្សាបានច្រើនហើយបើចង់ទៅឆ្ងាយជាងនេះបន្តិចវាអាច zoom ក្របចូលបន្ថែមអស់ដល់ត្រឹម20 ដងចំណែក lens ទូលាយ 13 megapixel នេះវិញវាអាចទាញប្លង់ចូលបាន120 degree ហើយ120 degree វាគឺទាញបានពេញតែម្ដងយើងអាចសម្គាល់ឃើញពីគែមរូបភាពមិនឡើងកោងវិញនោះទេវាធ្វើចេញមកបានស្មើស្អាតបើថតនៅកន្លែងដែលមានថ្ងៃគ្រប់គ្រាន់រូបភាពផ្ដល់សាច់ម៉ត់ច្រើនពណ៌ក៏ចាក់ម៉ត់ដិតស្រស់ល្អដែរតែបើនៅកន្លែងដែលមានម្លប់ឬពន្លឺទាបយើងនឹងអាចសម្គាល់ឃើញថាវាធ្លាក់សាច់រាងស្រាលនៅគែមរូបភាពនិងឡើងស្នាមអស់ជាបំផុតនោះទេ lens ទូលាយនេះក៏អាចប្រើថតជាមុខងារ macro mode បានវាថតគៀបវត្ថុបានច្បាស់ល្អមិនអន់ទេវាអាចប្រើការបានមក lens ដើម48 megapixel ទំហំ 26mm នេះវិញប្រកាសជាសោមាសលក់ធំបំផុតហើយព្រោះក្រៅពី aperture ធំដល់ 1.5 វាក៏ផលិត side detail បានច្បាស់និងមាន gimbal stabilize 5 axis ជួយទប់លំនឹងបន្ថែមផងដែរហើយត្រង់នេះគឺជាចំណុចសំខាន់មែនទែនសម្រាប់ការថតរូបទាំងពេលដើរនិងទាំងពេលយប់ព្រោះវានឹងរក្សាលំនឹងគ្រប់ពេលដែលដៃយើងរេឬក៏ដៃញ័រនិងនៅពេលដែលយើងកាន់ថតដើរជាដើមហើយការថតជាក់ស្ដែងខ្ញុំមិនសូវប្រឹងទប់ដង្ហើមដូចមុនទៀតនោះទេជាពិសេសវាក៏កាត់បន្ថយរយៈពេលថតឬក៏ process នៅលើមុខងារ night mode ដែរវាមិនចំណាយពេលយូរនិងមិនត្រូវការ tripod ដើម្បីទាញពន្លឺចូលបានច្រើនដូចគ្នាហើយការថតពេលយប់ពិតជាបំបត្តិស្នាមអុចបានល្អរូបភាពផ្ដល់ពណ៌ស្រស់និងឆាប់គែមវត្ថុឡើងច្បាស់ទៀតផងចំណែកការថតវីដេអូពេលយប់វាក៏មិនឡើងស្នាមរលាក់ខ្លាំងដោយកាមេរ៉ាដទៃឡើយអានឹងជាចំណុចល្អមួយទៀតវាមានមុខងារទប់ពីរបែបគឺ Ultra Stable ដែលទប់លំនឹងបាននឹងបំផុតតែវាអាចធ្វើបានត្រឹមកម្រិត Full HD ប៉ុណ្ណោះនេះជាវីដេអូដែលផលិតចេញមកយើងអាចឃើញថាវាទប់លំនឹងបានថេរដូចដាក់នៅលើ drone ចឹងចំណែក standard ធម្មតាវាថតបានដល់ 4K 30 frame សម្រាប់ខ្ញុំ Full HD មិនមែនជាពួកម៉ាក់ខ្ញុំឡើយដូចនេះខ្ញុំសុខចិត្តថត 4K ជាប់ហើយខ្ញុំអាចប្រើវាថត B-roll ឬក៏ថតបែប pan ចេញពីប្លង់បានច្បាស់និងរក្សាលំនឹងបានថេរស្មើផងដែរខ្ញុំចង់រំលឹកបន្តិចថានេះជា micro gimbal ដែលទប់ lens ទូរស័ព្ទបានន័យថាប្រព័ន្ធវានៅតូចដូចនេះយើងក៏មិនអាចរំពឹងថាវាទប់បានខ្លាំងដោយម៉ាស៊ីន gimbal ប្រភេទធំៗនោះទេបើយើងរត់ខ្លាំងយើងប្រកាសជានៅតែឃើញស្នាមរូបភាពរលាក់បន្តិចដូចគ្នាតែអ្វីដែលពិសេសគឺយើងអាចកាន់ថតដោយដៃផ្ទាល់អូសប្លង់ទៅមកបានថេរចេញពីទូរស័ព្ទស្រាប់វាគឺជាបទពិសោធន៍ដ៏ល្អមួយហើយបច្ចេកវិទ្យានេះវានឹងកាន់តែធ្វើបានប្រសើរនៅចំនួនក្រោយៗទៀតនៅពេលដែលយើងពេញចិត្តពីការទប់លំនឹងហើយតែចំណុចសោកស្ដាយគឺវាមិនអាចថតឆ្លាស់ lens ទាំង3ទៅមកក្នុងកម្រិត 4K បាននោះទេលុះត្រាណាតែយើងរកយកត្រង់ Full HD ទើបអាចថតចេញចូលទៅមកក្នុង scene តែមួយបានអញ្ចឹងនេះជា Vivo X60 Pro បើមើលទៅវាជាទូរស័ព្ទឆ្លាតដែលព្យាយាមឈរនៅលើផ្លូវរបស់វាខ្លួនឯងបានន័យថាគោលដៅច្បាស់គឺវារក្សាលំនឹងរូបភាពដែលថតចេញតែម្ដងហើយយើងក៏អាចមើលឃើញថា Vivo ប្រកាសជានាំយកបច្ចេកវិទ្យា gimbal តូចនេះអភិវឌ្ឍទៅកាន់ level ខ្ពស់ជាងនេះទៀតនៅលើកាមេរ៉ារបស់ខ្លួននៅចំនួនក្រោយៗទៀតមិនខានហើយសម្រាប់តម្លៃ$859វាប្រកាសជាមិនថោកទេ
តែហេងវាក៏មិនថ្លៃជាងមុនដែរសំខាន់វាក៏បំពាក់នៅក្នុងកញ្ចប់ Premium ពេញលេងដូចជាគុណភាពផលិតខ្ពស់កម្លាំងម៉ាស៊ីនខ្លាំងអេក្រង់ AMOLED 120Hz និងការសាកបញ្ចូលថ្មវិញបានលឿនដល់ទៅ33 វ៉ាត់ផងដែរតែដូចខ្ញុំបានលើកមកហើយអញ្ចឹងថាវាក៏នៅតែស្ទើរលើចំណុចដែលគ្មានអាក្រោះការពារទឹកនិងមិនអាចសាកថ្មបែប wireless បានដូចគ្នាអូខេដូចនេះដូចរាល់ដងខ្ញុំនឹងដាក់ Vivo X60 Pro ឲ្យគ្នាយើងមកកាន់តេស្តផ្ទាល់នៅតាម mall បន្ថែមបានយើងក៏រក្សាសុវត្ថិភាពជានិច្ចទៅលើអនាម័យអ្នកទាំងអស់គ្នាក៏គួរតែចូលរួមពាក់ម៉ាស់ឲ្យជាប់ជានិច្ចគ្រប់ពេលដូចគ្នាអញ្ចឹងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការមើលវីដេអូនេះថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកចូលចិត្តហើយខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀត